បាទជម្រាបសួរពុកម៉ែបងប្អូនយេនេះបងប្អូនដានជើងហើយបាទបងប្អូននេះអានេះគឺប្រភេទនៅបាទបងប្អូននេះខ្ញុំធ្លាប់អុចប្រហាវប្របែកវាយូរខ្ញុំដឹងតាក់តិចកដោបាទនេះកដោនេះវានៅបាទនេះដានជើងនេះអានេះអានេះដឹងនៅនេះបាទនេះរួនរួនវា2 3អារួនជើងជើងតើយើងចាប់ផ្ដើមយើងបិទប្រហុយវាសិនអានេះក៏រួនដែរបាទនេះនេះបងប្អូនអង្គចំណៅអានេះមិនបាច់នេះវានេះបងប្អូន យកស្អុយនេះនេះនេះរួនវាហ្នឹងសិតតែរួនអាតែចឹងចឹងអានេះយើងយើងកាប់វាសិនបាទកាប់ហើយបាត់តាហើយយើងដើរបាត់ប្រហុយវាសិនអាហ្នឹងដឹងតែដាក់ទៅដឹងតែងាប់មកបាទយើងដើរបាត់ប្រហុយហើយយើងយើងកាប់វាបាននេះហើយយើងដាក់ទៅដាក់ទៅដឹងតែបឹងទៅដឹងតែងាប់បាទព្រោះថាវីដេអូបងមិនមើលមើលវីដេអូខ្ញុំក្នុង page បងប្អូនវីដេអូរបស់ខ្ញុំបងមើលឃើញបាទផាវគ្រាប់បែកដាក់ទៅកដោបែកឈាមច្រមុះមកទៅដល់វាឡន់វាចេញឈាមតាមច្រមុះកាច់ត្រត្រងាប់ទៅដោយ បងប្អូននេះចាំទស្សនានៅវីដេអូក្នុង page ខ្ញុំបងប្អូនអឺកុំភ្លេចជួយ like ជួយ share បងបងប្អូនចែករំលែកគ្នាពីរបៀបគឺប្រើប្រាស់កញ្ចាប់នៅកណ្ដោបងប្អូនអរគុណច្រើនបងប្អូនចាប់ដើមបាត់រួនប្រហុយវាទីសិនអាកាប់វាហ្នឹងសិនចាបងប្អូន។